ចំណែកឯហាងនំប៉័ងយីហោបារាំងទូលីសួរបើកសាខាថ្មីទី3នៅទីតាំងក្នុងថ្ងៃតែមួយនៅខេត្តបាត់ដំបងនិងភ្នំពេញបន្ទាប់ពីទទួលបានជោគជ័យជាបន្តបន្ទាប់ក្នុងការបើកដំណើរការហាងជិត 20 ឆ្នាំសាខាទូទាំងរាជធានីភ្នំពេញនិងសៀមរាបហាងនំប៉័ងទូលីសួរបានបន្តពង្រីកសាលភាពអាជីវកម្មកាន់តែធំជាងមុនគេជាមួយនឹងការបើកសម្ពោធសាខាថ្មី3ហាងបន្ថែមទៀតនៅក្នុងថ្ងៃតែមួយទាំងនៅក្នុងខេត្តបាត់ដំបងនិងរាជធានីភ្នំពេញ
ហាងនំប៉័ងទូលេស៊ូនៅប្រទេសកម្ពុជាបានបង្ហាញនៅមោទនភាពនឹងការរំពឹងទុកខ្ពស់នៅក្នុងការបើកដំណើរការសាខាថ្មីទាំង3ទីតាំងនេះលោកបានមានប្រសាសន៍ឲ្យដឹងថានេះជាប្រវត្តិសាស្ត្រថ្មីមួយរបស់ហាងនំប៉័ងទូលេស៊ូដែលបើកដំណើរការសាខាថ្មីដល់ទឹកបីទីតាំងនៅក្នុងថ្ងៃតែមួយរួមមានទីតាំងទួលទំពូងទួលកោកនិងទីរំខាត់បាត់ដំបងដើម្បីឆ្លើយតបតាមតម្រូវការអតិថិជនទាំងក្នុងរាជធានីភ្នំពេញនិងបណ្ដាខេត្ត ចំពោះការជ្រើសរើសខេត្តបាត់ដំបងជាគោលដៅទីផ្សារថ្មីរបស់យើងព្រោះយើងសម្លឹងឃើញថាខេត្តបាត់ដំបងមានសក្តានុពលនិងភាពរីកចម្រើនយ៉ាងខ្លាំងបន្ទាប់ពីរាជធានីភ្នំពេញនិងខេត្តសៀមរាបពោលគឺមានកំណើនសេដ្ឋកិច្ចល្អប្រសើរនិងសក្តានុពលខ្ពស់ខាងវិស័យកសិកម្មទេសចរណ៍និងពាណិជ្ជកម្មបច្ចុប្បន្នខេត្តបាត់ដំបងមិនទាន់មានហាងនំប៉័ងម៉ាកល្បីៗលំដាប់អន្តរជាតិបើកដំណើរការនៅឡើយខណៈដែលប្រជាជននៅក្នុងខេត្តបានផ